ពេលព្រឹកឡើងខ្ញុំបានទៅដល់ផ្ទះគាត់ដើម្បីយកបាយឲ្យគាត់ញ៉ាំចុងក្រោយរឿងដែលនឹកស្មានមកដល់នោះគឺខ្ញុំឃើញពួកគេនៅជាមួយគ្នាទាំងអាក្រាតកាយចិត្តស្រីចិត្តស្រីជាចំណងជើងសាច់រឿងដែលហ្វេនបានសរសេរមកកាន់កម្មវិធី Vithok នៅក្នុងសប្តាហ៍នេះចាដែលមនុស្សប្រុសមានចិត្តស្មោះគិតគេជាអនាគតទោះឃើញគេក្បត់នៅនឹងមុខក្បត់ហើយក្បត់ទៀតក៏នៅតែសុំទោសគេអង្វរគេទាំងដែលគេជាអ្នកខុសតើដំណើររឿងយ៉ាងណាសូមស្ដាប់សាច់រឿងដូចតទៅសួស្ដីបងថ្ងៃនេះខ្ញុំចង់និយាយរឿងក្នុងចិត្តដែលកំពុងកើតឡើងនៅពេលនេះគឺជាការបាត់បង់មនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំតែងតែតាមដានកម្មវិធីរបស់បងរៀងរាល់សប្ដាហ៍អ្វីដែលកើតឡើងនោះគឺខ្ញុំពិបាកចិត្តដោយកំឡុងពេលនេះខ្ញុំកំពុងតែកើតជំងឺ depression កាន់តែខ្លាំងរឿងហេតុគឺដោយសារតែពួកខ្ញុំស្រឡាញ់គ្នារយៈពេល5ឆ្នាំហើយដែលបានស្គាល់គ្នានៅសាកលវិទ្យាល័យពួកខ្ញុំស្រឡាញ់គ្នាណាស់ពួកខ្ញុំក៏បានរួមរស់ជាមួយគ្នាស្នាក់នៅផ្ទះជាមួយគ្នាអស់រយៈពេល4ឆ្នាំគាត់ក៏បានលួចក្បត់ខ្ញុំតាក់ទងអ្នកផ្សេងជាបន្តបន្ទាប់ខ្ញុំក៏បានដឹងហើយក៏ហាមគាត់មិនឲ្យប្រព្រឹត្តទង្វើបែបនេះទៀតទោះបីជាគាត់បានធ្វើរឿងដែលមិនអាចទទួលយកបានក៏ដោយព្រោះគាត់គឺជាស្នេហាដំបូងដែលខ្ញុំបានបង្ហាញថាគាត់ជាអនាគតខ្ញុំទៅកាន់គ្រួសារញាតិមិត្តខ្ញុំប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយខ្ញុំបានមកសាក់នៅផ្ទះរបស់ខ្ញុំវិញពួកយើងមានភាពសោះអក្រោះណាស់គាត់ចាប់ផ្ដើមផ្លាយពីមួយថ្ងៃទៅមួយថ្ងៃកំឡុងពេល5ឆ្នាំគឺនៅក្នុងខែ11ឆ្នាំ2022ពួកខ្ញុំឆ្លោះប្រកែកគ្នាខ្លាំងដោយសារគាត់យកលេសហេតុផលថាខ្ញុំមិនសូវមានពេលវេលាឲ្យគាត់ព្រោះខ្ញុំព្យាយាមធ្វើការណាស់ដើម្បីមានលទ្ធភាពគ្រប់គ្រាន់សម្រាប់ចូលស្ដីដណ្ដឹងគាត់ព្រោះអ្វីដែលគាត់ចង់បានគឺថ្លៃបណ្ណាការច្រើនលើសលប់ពីសមត្ថភាពរបស់ខ្ញុំដោយសារតែខ្ញុំមិនចង់រំខានដល់អ្នកផ្ទះហើយដូច្នេះខ្ញុំត្រូវតែខិតខំប្រឹងប្រែងអ្វីដែលសំខាន់នោះគឺគាត់មិនស្មោះត្រង់ជាមួយខ្ញុំគាត់បានលួចតាក់ទងនឹងសង្សារចាស់របស់គាត់ម្ដងទៀតដោយបានណាត់គ្នាទៅញ៉ាំស្រាចូលក្លឹបដាច់ជប់ប៉ុន្តែគាត់ក៏ហក់ខ្ញុំថាទៅញ៉ាំអីនៅខាងក្រៅពេលព្រឹកឡើងខ្ញុំបានទៅដល់ផ្ទះគាត់ដើម្បីយកបាយឲ្យគាត់ញ៉ាំចុងក្រោយរឿងដែលនឹកស្មានមកដល់នោះគឺខ្ញុំឃើញពួកគេនៅជាមួយគ្នាទាំងអាក្រាតកាយខ្ញុំប្រុសគឺខ្ញុំពិតជាស្លុតចិត្តពេលឃើញបែបនេះពួកខ្ញុំបានឆ្លោះប្រកែកគ្នាយ៉ាងខ្លាំងខ្ញុំបាយជាសុំទោសគាត់ទាំងដែលខ្ញុំជាអ្នកត្រូវខ្ញុំក៏សូមអង្វរគាត់ទាំងដែលគាត់បាត់ខ្ញុំខ្ញុំពិតជាមិនចង់បាត់បង់គាត់ប៉ុន្តែគាត់មិនស្ដាប់គាត់នៅតែចង់ចាក់ចែងទោះបីជាគាត់បានធ្វើរឿងដែលមិនអាចទទួលយកបានក៏ដោយខ្ញុំពិតជាស្រឡាញ់គាត់មែនខ្ញុំពិតជាចង់រស់នៅជាមួយខ្ញុំពិតជាចង់រស់នៅជាមួយគាត់មែនប៉ុន្តែគាត់មិនឲ្យតម្លៃខ្ញុំបន្តិចសោះពួកគេបានលួចតាក់ទងគ្នារហូតដល់ចុងខែ12ទីបំផុតម្នាក់ដែលបាននៅជាមួយគេនោះក៏បានចាក់ចែងពីគាត់គាត់រៀងខូចចិត្តក៏បានត្រឡប់មកលួងលោមខ្ញុំខ្ញុំចិត្តទន់អភ័យទោសឲ្យគាត់ប៉ុន្តែក៏បាននិយាយថាពួកយើងមិនមែនជាសង្សារទៀតទេខ្ញុំដឹងថាវាពិបាកប៉ុន្តែដោយក្តីស្រឡាញ់មិនព្រោះប្រែខ្ញុំក៏បានសូមអង្វរគាត់ទោះធ្វើជាមនុស្សទី2ក៏ខ្ញុំព្រមគាត់ក៏បានយល់ព្រមត្រូវក្រោយគ្នាឡើងវិញហើយពួកយើងក៏បានរួមរស់នៅជាមួយគ្នារយៈពេលមួយខែស្នាក់នៅផ្ទះជាមួយគ្នាជាថ្មីគាត់សន្យាថាឆ្នាំក្រោយនឹងរៀបការប៉ុន្តែរឿងដែលហួសចិត្តម្ដងទៀតគឺគាត់ត្រូវរៀបការជាមួយអ្នកមានស្រុកស្ដំរឿងចំណាស់បន្តិចខ្ញុំពិតជាមិនបានដឹងរឿងនេះតតែសោះតតែខ្ញុំបើកទូរស័ព្ទគាត់បានគាត់ប្រាប់ថាខ្ញុំប្រពន្ធគេហើយខ្ញុំពិតជាមិននឹកស្មានថាខ្ញុំជួបរឿងខកចិត្តក្បត់ខ្ញុំរយៈពេល2ខែសោះគាត់ក្បត់ខ្ញុំរហូតដល់2ដងខ្ញុំពិតជាពិបាកទទួលយកណាស់វាពិបាកមែនវាឈឺមនុស្សដែលយើងផ្ញើក្តីស្រឡាញ់ទាំងអស់កិត្តិយសទាំងអស់លើគេបែរជាគេធ្វើបែបនេះពួកយើងក៏បានឆ្លោះប្រកែកគ្នាខ្លាំងខ្ញុំសូមទោសទៅមនុស្សស្រីទាំងអស់ខ្ញុំសូមសារភាពថាខ្ញុំមិនគួរធ្វើបែបនេះដាក់គេទេគឺខ្ញុំបានប៉ះគេមួយដៃ
មកពីខ្ញុំទប់អារម្មណ៍មិនបានរយៈពេល5ឆ្នាំខ្ញុំត្រូវបានគេក្បត់ខ្ញុំចំនួន6ដងហើយគឺធ្វើរឿងនៅស្មារតីមិនដោះជាច្រើនទៀតប៉ុន្តែខ្ញុំនៅតែទទួលយកគេបានខ្ញុំពិតជាពិបាកមែនខ្ញុំទប់កំហឹងមិនកើតខ្ញុំអត់ធ្មត់ច្រើនឆ្នាំហើយវាឈឺខ្លាំងរហូតដល់រយៈពេល1ខែហើយគឺខ្ញុំឈឺចិត្តតែម្នាក់ឯងមិនដឹងត្រូវប្រាប់អ្នកណាទាំងដែលគេសប្បាយដោយមិនដឹងថាខ្ញុំឈឺចិត្តប៉ុណ្ណាតែពេលនេះគេមានសេចក្តីសុខហើយខ្ញុំបានព្រមឈរមើលគេតែប៉ុណ្ណោះខ្ញុំគ្រាន់តែចង់ប្រាប់គេថាខ្ញុំនៅតែស្រឡាញ់គេខ្ញុំពិតជាចង់ឲ្យពេលវេលាមានសារជាថ្មីតែអ្វីៗពិតជាមិនអាចសូមអរគុណបងៗដែលបានអាននិងស្ដាប់រឿងរបស់